Okay, សួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KX Money Online ទៀតហើយ Okay, ថ្ងៃនេះខ្ញុំមានកម្មវិធី game ថ្មីដែលចង់ចែកជាមួយបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយនឹងកម្មវិធី game ថ្មីទៀតហើយបងប្អូនទាំងគ្នា Okay, គឺជាកម្មវិធី game នេះ Okay, ចឹងហើយគឺកម្មវិធីនេះគឺគេតម្រូវឲ្យបងប្អូនទាំងគ្នាមើលការឃោសនារបស់គេគឺរយៈពេលវាមិនយូរទេបងប្អូនទាំងគ្នាគឺយើងនឹងទទួលបានដូចជា point ហ្នឹងហើយដើម្បីសន្សំ$3លុយដកចេញតាមរយៈ PayPal គឺលុយនៅក្នុងហ្នឹងគឺគេកំណត់ចាប់ពី5ដុល្លារគឺយើងអាចឆេងចេញទៅកាន់ PayPal បានហើយតើឥឡូវកុំឲ្យខាត់ពីយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅកាន់ Play Store ដើម្បីដំឡើងជាមួយនឹងកម្មវិធីនេះទាំងអស់គ្នាអូខេហ្នឹងហើយពេលបងប្អូនទាំងគ្នាចូលមកកាន់ Play Store គឺបងប្អូនទាំងគ្នាសូមសើចឈ្មោះកម្មវិធី game នេះទៅអូខេគឺបងប្អូនទាំងគ្នាសើចទៅហើយមួយទៀតបើសិនជាបងប្អូនទាំងគ្នាខ្ជិលនឹងសើចខ្ញុំនឹងដាក់ link ឲ្យបងប្អូនទាំងគ្នាចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំដាក់នៅក្នុង description របស់ខ្ញុំអូខេហើយមួយទៀតខ្ញុំដាក់លេខកូដនៅលើវីដេអូមួយហ្នឹងបងប្អូនកុំភ្លេចជួយដាក់លេខកូដខ្ញុំម្នាក់មួយផងហ្នឹងហើយហើយមួយទៀតសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe នៅក្នុង Channel ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចជួយចុច Like ហើយចុចបើកសញ្ញាបណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយគឺខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាពីរបៀបលេងតិចគឺនេះអូខេបងប្អូនទាំងគ្នាយើងមើលជានីតិរបស់គេនៅកន្លែងនេះទេតែវាមិនមើលរហូតដល់10នាទីចឹងទេមិនមែនទេបងប្អូនទាំងគ្នាតែពេលដែលបងប្អូនទាំងគ្នាមើលចប់នីតិរបស់គេនៅកន្លែងនេះហើយគឺវាលោតឡើងលេខកូដនេះអូខេវាលោតឡើងលេខកូដហ្នឹងហើយបងប្អូនទាំងគ្នាគ្រាន់តែយកវាលេខកូដដែលមាននៅខាងលើនេះគឺវាត្រូវទៅហើយចុចពាក្យ go ទៅនឹងទទួលបានដូចជា point របស់គេហើយគឺងាយស្រួលទេតើឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់កម្មវិធីនឹងតែម្ដងដើម្បីធ្វើការលេងទាំងអស់គ្នាអូខេហ្នឹងហើយតោះចូលតែម្ដងទៅអូខេនៅពេលបងប្អូនទាំងគ្នាចូលមកកាន់ឡៃហ្នឹងគឺបងប្អូនទាំងគ្នាសូមចុចពីខាងក្រោមនេះមកអូខេឥឡូវយើងធ្វើការរងចាំតិចទៅហើយកន្លែងនេះគឺកន្លែង Gmail របស់បងប្អូនទាំងគ្នាចាំបងប្អូនទាំងគ្នាអាចដាក់ Gmail មួយទៅគឺខ្ញុំសូមដាក់ Gmail មួយចាំកន្លែងហ្នឹងក៏ខ្ញុំអត់បង្ហាញជាមួយ Gmail របស់ខ្ញុំដែរហ្នឹងហើយចាំបងប្អូនទាំងគ្នានៅពេលចុចតាមខ្ញុំទៅគឺវាលោត Gmail របស់បងប្អូនទាំងគ្នាហើយចាំយើងរងចាំតិចទៅគឺរហូតដល់វាដើរនេះនៅពេលដែលយើងចោះឈ្មោះដំបូងគឺយើងនឹងទទួលបាន 1500 point សម្រាប់ free លេងជាមួយនឹងកម្មវិធីនេះហ្នឹងអូខេហើយកន្លែងនេះគឺជាកន្លែងលេខកូដតែម្ដងបើសិនជាបងប្អូនទាំងគ្នាធ្វើការដាក់ជាមួយលេខកូដបងប្អូនទាំងគ្នានឹងទទួលបាន 1000 point free តែម្ដងអូខេគឺលេខកូដរបស់ខ្ញុំដាក់លើវីដេអូហ្នឹងបងប្អូនទាំងគ្នាកុំភ្លេចជួយដាក់ម្នាក់មួយផងហើយបងប្អូនទាំងគ្នាសូមចុចពីខាងក្រោមទៅទទួលបាននេះខ្ញុំដាក់លេខកូដគេមិញខ្ញុំទទួលបាន 1000 point ហើយគឺងាយស្រួលទេបងប្អូនទាំងគ្នាហើយនៃការរក point គឺយើងក៏ងាយស្រួលដែរគ្រាន់បងប្អូនទាំងគ្នាធ្វើការคลิกទៅលើនឹងទៅហើយយើងចុចពាក្យ yes មួយទៅអូខេឥឡូវយើងចាំតិចទៅអូខេយើងចាំនីតិវាអស់នេះអូខេនីតិវាដល់អស់អូខេគឺនៅពេលនីតិវាដល់អស់គឺយើងធ្វើការចុចយកទៅអូខេឥឡូវយើងធ្វើការចុចទៀតទៅអូខេនេះយើងចាំនីតិវានៅកន្លែងនេះអស់គឺយើងនឹងទទួលបានដូចជា point នៅកន្លែងហ្នឹងហើយអូខេគឺ point វាកើនរហូតបងប្អូនទាំងគ្នានៅពេលបងប្អូនទាំងគ្នាមើលចង់និយាយថាមើលឲ្យអស់នីតិរបស់វាហ្នឹងទៅគឺ point បងប្អូនទាំងគ្នាច្បាស់ជាឡើងទៅតាមហ្នឹងហើយអូខេ
ហ្នឹងហើយខ្ញុំសូមមើលឲ្យអស់តិចសិនអូខេឥឡូវខ្ញុំធ្វើការមើលអស់ហើយគឺយើងរងចាំនីតិវាលោតទៀតបងប្អូនទាំងគ្នាអូខេគឺបងប្អូនទាំងគ្នាសូមបំពេញលេខនៅខាងលើមាននៅខាងលើនេះអូខេយើងពេញចូលនៅក្លោននេះអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នាយល់ហើយហ្នឹងហើយចុចពាក្យ go ទៅបើសិនជាបងប្អូនទាំងគ្នាពេញត្រូវហ្នឹងហើយយើងបំពេញម្ដងទៀតទៅអូខេឥឡូវយើងបំពេញតាមគេទៀតទៅព្រោះអីគេឲ្យបំពេញអញ្ចឹងខ្ញុំអត់យល់ឡើយនឹងដែរអូខេឥឡូវយើងពេញត្រូវរហូតហើយតែមិនដឹងថាបំពេញម្ដងទៀតទេដែលគេឲ្យទៅមុខទៀតអូខេហ្នឹងហើយអញ្ចឹងខ្ញុំសូមបំពេញឲ្យចប់ហ្មងអូខេនៅពេលបងប្អូនអ្នកនេះបំពេញចិត្តចប់គឺវាលុតការឃោសនាអញ្ចឹងយើងរងចាំតិចទៅអូខេយើងរងចាំតើវាលូតចិច្ចខ្វែងបានគឺយើងចាំថយអូខេអូខេឥឡូវខ្ញុំធ្វើការមើលអស់ហើយអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការមើលនៅកន្លែងនោះបានអូខេមើលដូចខ្ញុំនឹងទៅគឺនឹងទទួលបានដូចជា point តាមហ្នឹងហើយនេះយើងមើលនីតិអស់ឡើយនេះបងប្អូនទាំងគ្នាឡើយខ្ញុំវាសណាគឺយើងនឹងទទួលបានដូចជា point ដែលខ្ញុំនិយាយមិញហើយអញ្ចឹងតិចទៀតខ្ញុំនឹងទៅបង្ហាញលេខកូដដើម្បីឲ្យបងប្អូនទាំងគ្នាយកទៅណែនាំគេផ្សេងទៀតអូខេសម្រាប់លេខកូដបងប្អូនទាំងគ្នាអញ្ចឹងណាអូខេគឺយើងមើលឧមាថាមើលត្រូវការឃោសនាគេគឺគេឲ្យយើងវាលេខកូដនេះហើយចាំលេខកូននេះយើងវាយឲ្យគ្រប់20ដងបងប្អូនទាំងគ្នាហ្នឹងហើយគឺខ្ញុំតាមបច្ចៈម្ដងទៀតគឺយើងមើលនៅខាងលើនេះឲ្យគ្រប់20ដងយើងវាយគ្រប់20ដងទៅបើស្អីយើងវាយត្រូវទាំងអស់គឺយើងនឹងទទួលបាន point ទៅតាមហ្នឹងបើយើងវាយអត់ត្រូវគឺវានឹង load ចេញមកខុសហើយហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការវាយឲ្យបងប្អូនទាំងគ្នាមើលម្ដងទៀតហ្នឹងហើយគឺដំបូងខ្ញុំអត់ទាន់យល់ឡើយហ្នឹងដែរក៏អត់ទាន់ចង់និយាយថាអត់ទាន់ហ៊ានប្រាប់បងប្អូនទាំងគ្នាទេព្រោះខ្លាចបងប្អូនទាំងគ្នាទៅគឺថាខ្ញុំកុហកបងប្អូនទាំងគ្នាចឹងណាគឺយើងវាយឲ្យគ្រប់លេខរបស់គេទៅយើងមើលបច្ចៈម្ដងទៀតទៅហើយយើងវាយមួយមួយទៅនេះវាយមិនវាយឲ្យលឿនណាព្រោះនាទីនេះចិត្តអស់ហើយអូខេយើងទៅបាន4ដងទេអូខេឥឡូវយើងវាយទៅអូខេឥឡូវយើងវាយលឿនតិចអូខេយើងអស់នាទីបាទបងប្អូនទាំងគ្នាដោយសារតែយើងអូខេអីមិញគឺខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនទាំងគ្នាឲ្យចេះលេងមិញទេអញ្ចឹងខ្ញុំអាចធ្វើការលេងម្ដងទៀតឲ្យបងប្អូនទាំងគ្នាបានមើលអញ្ចឹងខ្ញុំក៏ប្រាប់មិញឲ្យបងប្អូនទាំងគ្នាមិញបានមើលទេអូខេគឺយើងអាចធ្វើការលេងម្ដងទៀតនេះគឺរយៈពេលវាយូរអញ្ចឹងយើងរយៈពេលណាតិចតិចបានហើយឥឡូវយើងធ្វើការឥឡូវរងចាំវាតែម្ដងទៅអូខេអត់បញ្ហាទេឥឡូវយើងខ្ញុំធ្វើការរងចាំតិចសិនអូខេឥឡូវខ្ញុំមើលចប់ហើយឥឡូវខ្ញុំចាប់ដើមចូលវាយអូខេឥឡូវខ្ញុំធ្វើការវាយលឿនតិចអូខេសបៃចាប់ពើស្រោពីអូខេខ្ញុំធ្វើការវាយឲ្យចប់បែបហ្នឹងទៅជាមួយខ្ញុំឲ្យបងប្អូនទាំងគ្នាមើលអូខេគឺធ្វើម៉េចវាយលឿនបងប្អូនទាំងគ្នាហើយលឿនហ្នឹងច្បាស់លេខផងយត់តាអត់ច្បាស់យត់អត់ច្បាស់គឺអត់បានផន់ទេអូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាជួយមើលខ្ញុំផងគឺខ្ញុំកំពុងតែវាយញាប់ដៃឆ្មាញ់ហើយអូខេមិនដឹងថាខុសត្រូវទេហ្នឹងហើយ
អូខេអត់តាន់ទេខ្ញុំទៅបាន15ទេអត់ជាអូខេចឹងបងប្អូនបងប្អូនអាចធ្វើការលេងបានចឹងខ្ញុំធ្វើការទៅប្រាប់លេខកន្លែងដាក់លេខកូដគឺបងប្អូនបងប្អូនចុចកន្លែងពាក្យនេះអូខេអង្គមនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំដាក់លើវីដេអូមួយហ្នឹងសម្រាប់បងប្អូនបងប្អូនធ្វើការដាក់ទៅនឹងទទួលបាន1000 point free free សម្រាប់នៃការចុះឈ្មោះគឺយើងសម្រាប់នៃការចូលទៅក្នុងកម្មវិធីនឹងដំបងគឺយើងទទួលបាន1500 point free ជាមួយនឹងកម្មវិធីមួយហ្នឹងអូខេគឺទីទៀតខ្ញុំនឹងទៅបង្ហាញជាមួយនឹងការដកលុយវិញអូខេគឺបងប្អូនបងប្អូនអាចធ្វើការចុចនៅកន្លែងនេះហ្នឹងហើយចុចនៅកន្លែងហ្នឹងមកគឺនេះចំនួន 50,000 point គឺយើងនឹងអាចធ្វើការឆេងចេញពីកម្មវិធីហ្នឹងបានអូខេគឺជាមួយនឹង 50,000 point គឺបងប្អូនបងប្អូនសូមគិតទាំងអស់គ្នាទៅនេះគឺចំនួន 50,000 point វាស្មើនឹងចិត្តចង់និយាយថាចិត្ត10ដុល្លារជាងដែរបងប្អូនបងប្អូនហ្នឹងហើយគឺយើងអាចធ្វើការឆេងបានទៅពេលយើងគ្រប់ជាមួយនឹង 50,000 point មកគេអូខេតាមរយៈតែ PayPal ទេបងប្អូនបងប្អូនហ្នឹងហើយសូមបញ្ជាក់ប៉ុណ្ណឹងសម្រាប់ឲ្យបងប្អូនបងប្អូនធ្វើការដកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេគឺនៃការលេងរបស់ខ្ញុំជាមួយនឹងការរក point ជាមួយពីរបៀបដាក់ជាមួយនឹងលេខរបស់គេមិញគឺធ្វើម៉េចបំពេញឲ្យលឿនទៅបងប្អូនបងប្អូនបើបំពេញអត់លឿនគឺបងប្អូនបងប្អូនមិនទទួលបាន point ពីកម្មវិធីនឹងទេហ្នឹងហើយខ្ញុំសូមបញ្ជាក់ឡើងហ្នឹងកុំឲ្យបងប្អូនបងប្អូនឆ្ងល់ហើយថាខ្ញុំខកបាត់ឡើយអូខេដោយសារតែខ្ញុំមិញបំពេញអត់តាន់របស់គេគឺខ្ញុំមិនទទួលបាន point ពីរបស់គេទេចឹងរយៈពេលរបស់គេគឺគេទុកពេល1នាទីសម្រាប់ឲ្យយើងធ្វើការបំពេញ20ដងសម្រាប់នៃការទទួលបាន point ពីកម្មវិធីរបស់គេអូខេខ្ញុំកម្លែងបញ្ជាក់ប្រាប់បងប្អូនដល់គ្នាផងខ្ញុំកម្លែងពេញផងគឺខ្ញុំបំពេញអត់តន់ទេអូខេព្រោះខ្ញុំចង់បញ្ជាក់ឡើងហ្នឹងហ្នឹងហើយគឺនៃការណែនាំរបស់ខ្ញុំជាមួយនឹងកម្មវិធីមួយហ្នឹងដូចជាអត់មានអីច្រើនទេជាមួយនឹងកម្មវិធីហ្នឹងអូខេហ្នឹងហើយបើសិនជាបងប្អូនបងប្អូនគ្នាមានចងល់ឡើយណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងជួយបងប្អូនបងប្អូនគ្នាជួយដោះស្រាយបងប្អូនបងប្អូនគ្នាអូខេហើយបើសិនជានៅក្នុងវីដេអូមួយនឹងមានកំហុសខុសឆ្គងឡើយណាសូមអធិស្ឋានពីបងប្អូនបងប្អូនគ្នាផងអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលអត់ទាន់បានជួយចុច Subscribe Complete ជួយចុចណាក់មួយផងហើយ Complete ជួយចុចបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីនៅពេលដែលខ្ញុំផុសទៅគឺបងប្អូនបងប្អូនគ្នាបាទជាទទួលបានវីដេអូនឹងមុនគេតែម្ដងសម្រាប់នេះការរកលុយថ្មីថ្មីជាមួយនឹង channel របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីថ្មីទៀត